ទស្សនិកជនជាទីមេត្រីនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយសហភាពអឺរ៉ុបនឹងបើកកិច្ចចរចាពាណិជ្ជកម្មជាមួយប្រទេសចិនប៉ុន្តែក្រុមមន្ត្រីអឺរ៉ុបបានព្រមមានថាបញ្ហាធំធំមួយចំនួននឹងក្លាយជាឧបសគ្គលើលក្ខខណ្ឌនៃកិច្ចព្រមព្រៀងដែលមិនអាចទទួលយកបាន ដំណឹងមេដឹកនាំអឺរ៉ុបនឹងបើកកិច្ចប្រជុំតាមវីដេអូខនហ្វឺរិនជាមួយប្រធានាធិបតីចិនលោកស៊ីជីនពីងនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយដោយសង្ឃឹមថាអាចនឹងមានភាពរីកចម្រើនសម្រាប់កិច្ចចរចាពាណិជ្ជកម្មនិងវិនិយោគខណៈភាគីទាំងពីរកំពុងមានភាពតានតឹងរវាងគ្នាលើបញ្ហាជាច្រើននេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរុស្ស៊ីថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020បើតាមក្រុមមន្ត្រីចិនកិច្ចព្រមព
2020ប៉ុន្តែក្រុមមន្ត្រីអឺរ៉ុបបានព្រមានថាឧបសគ្គធំច្រើននៅតែមានហើយថាខ្លួននឹងមិនយល់ព្រមឡើយលើលក្ខខណ្ឌនៃកិច្ចព្រមព្រៀងដែលគ្មានតម្លៃអាចទទួលយកបានជំវិញបញ្ហានេះដែរមន្ត្រីអប់រំម្នាក់បានគូបញ្ជាក់ដូច្នេះថាទោះបីជាកម្មវិធីនយោបាយបានជួយពន្យឺនកិច្ចចរចាដែលអាចនឹងបញ្ចប់ឬសម្រេចបាននៅចុងឆ្នាំ2020ក៏ដោយតែយើងនឹងទទួលយកកិច្ចព្រមព្រៀងខាងមុខលុះត្រាតែវាមានតម្លៃអាចទទួលយកបានគួរជំរាបថាកិច្ចចរចាពាណិជ្ជកម្មរវាងចិននិងសហភាពអឺរ៉ុបនឹងកើតមានឡើងនៅក្នុងបរិបទដែលភាគីទាំងពីរកំពុងមានភាពតានតឹងនឹងគ្នាលើបញ្ហាជាច្រើនក្នុងនោះរួមមានច្បាប់សន្តិសុខជាតិថ្មីលើទីក្រុងហុងកុងនិងបញ្ហាជនជាតិដើមភាគតិចមូស្លីមអ៊ុយហ្គើក្នុងតំបន់ស៊ីនជៀងជាដើមបញ្ហាធំធំទាំងពីរនេះត្រូវបានអ្នកជំនាញខ្លះយល់ថាអាចនឹងក្លាយជាឧបសគ្គបង្កការរាំងស្ទះដល់កិច្ចចរចាដែលទំនងជានឹងមិនអាចរកច្រកចេញជាដុំកំភួនឡើយ